ជីវិតថ្លៃលក្ខជនហោះកណាតៃអាម៉ាសូន40ថ្ងៃក្មេង4នាក់រួចជីវិតគួរឲ្យអស្ចារ្យណាស់ក្មេង4នាក់បានរួចជីវិតយ៉ាងមិនគួរឲ្យជឿក្រោយបាត់ខ្លួនសូនជឹងនៅក្នុងព្រៃអាម៉ាសូន40ថ្ងៃអាញាធិបតីកំឡុងរុករកក្រោយលក្ខជនហោះកណាតៃព្រៃជ្រៅកាលពីថ្ងៃទី9មិថុនាកន្លងទៅទីភ្នាក់ងារព័ត៌មាន CNN បានរាយការណ៍ថាមេជួនជាតិដើម4នាក់ដែលបាត់ខ្លួននៅក្នុងព្រៃអាម៉ាសូនក្រោយពីយន្តហោះធន់តូចមួយគ្រឿងបានធ្លាក់នៅកណ្ដាលព្រៃជ្រៅកាលពីជាង1ខែមុនពេលនេះត្រូវបានរកឃើញហើយថានៅមានជីវិតយ៉ាងគួរឲ្យអស្ចារ្យក្រោយពីត្រូវរស់នៅក្នុងព្រៃយ៉ាងឯកោកណ្ដោចកណ្ដែងយូរដល់ទៅ40ថ្ងៃនេះគឺជាដំណឹងដែលសាងក្តីត្រេកអរដល់ប្រជាជនកូឡំប៊ីដែលបានតាមដានស្ថានភាពប្រតិបត្តិការរុករកកុមារបាត់ខ្លួនទាំងនោះនៅក្នុងព្រៃជ្រៅជាង1ខែកន្លះមកនេះរបាយការណ៍បានឲ្យដឹងថាក្មេងទាំង4នាក់មានអាយុ13ឆ្នាំ9ឆ្នាំ4ឆ្នាំនិង1ឆ្នាំពួកគេបានជាប់នៅក្នុងព្រៃជ្រៅក្រោយកើតឧបទ្ទវហេតុធ្លាក់យន្តហោះធន់តូចមួយកណ្ដាលព្រៃភ្នំកាលពីថ្ងៃទី1ខែឧសភាកន្លងទៅដោយអាជ្ញាធរបានរកឃើញថាមនុស្សធំទាំង3នាក់ដែលរួមដំណើរមកជាមួយក្មេងៗទាំងនោះបានស្លាប់ទាំងអស់រួមទាំងម្ដាយរបស់ក្មេងៗទាំងនោះផងដែរខាងកងទ័ពកូឡំប៊ីបានដុំកម្លាំងរាប់រយនាក់រួមទាំងក្រុមជួនជាតិតាមភៀតតិចដែលស្គាល់ភូមិសាស្ត្រក្នុងតំបន់នោះចំនួន70នាក់ទៀតចាប់ផ្ដើមប្រតិបត្តិការរុករកក្មេងៗដែលពួកគេគិតថានៅមានជីវិតតាមរយៈតម្រុយដែលទទួលបានកន្លងមកជុតប្រតិបត្តិការរុករកបានរកឃើញស្លាកស្នាមនិងវត្ថុតាមផ្សេងៗដូចជាស្បែកជើងបំណែកខោទឹកនោមដែលប្រើប្រាស់ហើយរួមទាំងដបទឹកដោះគោទៀតផងតែក៏នៅមិនទាន់ជួបប្រទះក្មេងទាំងនោះនៅឡើយទោះជាសមាជិកក្នុងក្រុមគ្រួសារបានផ្ដល់ព័ត៌មានថាកុមារដែលធំជាងគេមានបទពិសោធន៍ក្នុងការចេះដោះស្រាយខ្លួនរួចជីវិតនៅក្នុងព្រៃខ្លះខ្លះមែនតែនៅពេលដែលវេលាកន្លងទៅច្រើនសប្ដាហ៍បែបនេះតែក្តីសង្ឃឹមដែលថានឹងបានឃើញក្មេងៗទាំងនោះនៅមានជីវិតហាក់ដូចជាកាន់តែថយចុះជាលំដាប់កណ្ដាលព្រៃជ្រៅដែលពេញទៅដោយគ្រោះថ្នាក់គ្រប់បែបយ៉ាងទាំងសត្វព្រៃកំណាចទាំងក្រុមអ្នកដឹកជញ្ជូនថ្នាំញៀនរួមទាំងស្ថានភាពដែលត្រូវតែរំដោះខ្លួនឲ្យរួចជីវិតពីមួយថ្ងៃទៅមួយថ្ងៃទៀតផងនោះទីបំផុតភាពអស្ចារ្យក៏កើតមានដោយនៅក្នុងអំឡុងពេលព្រឹកថ្ងៃទី10ខែមិថុនាកន្លងទៅលោកប្រធានាធិបតីនៃប្រទេសកូឡំប៊ីបានប្រកាសព័ត៌មានតាមរយៈ Twitter ផ្ទាល់ខ្លួនរបស់លោកថាគឺជាសេចក្តីអររបស់ប្រជាជនយើងទូទាំងប្រទេសកុមារ4នាក់ដែលបាត់ខ្លួននៅក្នុងព្រៃកូឡំប៊ីកាលពី40ថ្ងៃមុននៅមានជីវិតនៅឡើយលោកប្រធានាធិបតីបានបន្ថែមទៀតថាការរៀនយល់ដឹងរបស់ក្មេងៗតាមរយៈក្រុមគ្រួសារដែលជាជនជាតិកុលសម្ព័ន្ធដើមនិងការរៀនយល់ដឹងពីការរស់នៅក្នុងព្រៃបានជួយជីវិតពួកគេក្មេងៗទាំងនោះគឺជាកូនចៅរបស់ព្រៃភ្នំយ៉ាងពិតប្រាកដចំណែកលោកតារបស់កុមារទាំងនោះបានទទួលស្គាល់ថាគាត់ជាមួយភរិយាមិនបានគេងសម្រាកជាច្រើនថ្ងៃមកហើយព្រោះព្រួយបារម្ភពីចៅចៅកាលពីពេលកន្លងមកការរស់រានមានជីវិតរបស់ក្មេងៗទាំងនោះគឺស្ថិតនៅក្នុងក្រញាំដៃរបស់ព្រៃភ្នំហើយទីបំផុតព្រៃភ្នំបានសម្រេចចិត្តបញ្ជូនពួកគេមកឲ្យយើងវិញសម្រាប់ស្ថានភាពរបស់ក្មេងទាំងនោះត្រូវបានដឹងថាមានអាការៈនឿយល្វើយ៉ាងខ្លាំងត្រូវការអាហារដែលចាប់ពីពេលនេះទៅអាញាធរនឹងបញ្ជូនក្មេងៗទាំងនោះទៅថែទាំជាបាលទាំងវិញតម្លៃពីស្ថានភាពរាងកាយនិងផ្លូវចិត្តនៅឯមន្ទីរពេទ្យជាបន្តមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍